ម1000ហ្នឹងបោះមាន1000ហើយនឹងរៀបចំជាលហាត់ទឹកបោះ1000ទៀតដាក់តាំងសម្ញបងไรเล่มๆมันដាក់ទឹកឲ្យចូលសិនដាក់ទឹកវាដាក់ទឹកយើងឲ្យចូលក្នុងថង់ហ្នឹងហើយចាំយើងនេះហ្នឹងហើយឲ្យវាស្គាល់ហើយស្គាល់យើងទម្លាក់មកយកចាក់មកវារត់ចូលចេញឯងមកដាក់តិចតិចមកវាមកឯងរួយហ្នឹងអស់ហើយយើងដាក់ទឹកយើងវាចូលសម្បីតត្រីក៏ត្រូវបាច់ទឹកយើងនឹងបញ្ចូលក្នុងនេះបាន